ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំចង់មកពន្យល់អំពី type of constructor ដែលនៅក្នុង type of constructor ហ្នឹងមាន default constructor parameterized constructor ហើយមួយនឹង constructor overloading អញ្ចឹងទៅទីគោលទី1នេះតទៅជាមួយនឹង default constructor ហ្នឹងគឺជា constructor ដែលអត់មាន parameter ព្រោះថាយើងអត់ត្រូវដាក់លក្ខណៈពួក parameter ហ្នឹងដើម្បីបញ្ជាក់ទៅលើតម្លៃណាមួយឯងអញ្ចឹងទៅឧទាហរណ៍ដូចក្នុង default constructor ហ្នឹងតទៅជាមួយនឹង class របស់ person អញ្ចឹងក្នុង class របស់ person ហ្នឹងគឺយើង display name ឲ្យជាមួយនឹង age អញ្ចឹងទៅនៅពេលដែលយើង show object person ហ្នឹងហើយដល់ពេលដែលយើងបង្កើតអាហ្នឹងហើយ constructor ហ្នឹង run auto ហ្មងហើយវាចាប់ផ្ដើម add value ចូលទៅក្នុងname ជាមួយនឹង age ហ្នឹងឧទាហរណ៍ដូចយើង display name ស្មើ Jennifer age ហ្នឹងចំនួន0អញ្ចឹងទៅនៅពេលដែលយើងនៅក្នុង state របស់ default constructor អាឈ្មោះ Jennifer ហើយជាមួយនឹង age ស្មើ0ហ្នឹងវាចូលនៅក្នុង name ហើយជាមួយនឹង age ហ្នឹង automatic ហ្មងយើងមិនចាំបញ្ជាក់អីផ្សេងទៀតទេចំពោះកូដមួយនេះ public void ហើយនឹង show នេះគឺយើងប្រើសម្រាប់ដើម្បី show value ហ្នឹងនៅក្នុង output ពេលយើង run code អីទៅក្នុង name ហើយជាមួយនឹង age ហ្នឹងសម្រាប់ constructor ទី2ហ្នឹងគឺ parameterized constructor parameterized constructor ហ្នឹងគឺជា constructor ដែលមាន parameter មានន័យថាយើងអាចបញ្ចូល value នៅពេលដែល object ហ្នឹងបានកើតឡើងឧទាហរណ៍ដូចនៅក្នុងអានេះវានៅក្នុង class របស់ product អញ្ចឹងទៅនៅក្នុង class product ហ្នឹងគឺយើងបង្ហាញជា name យើងចង់បញ្ជាក់ជា name ហើយជាមួយនឹង price របស់ product ហ្នឹងតែដោយសារតែយើងបញ្ជាក់អំពី product មួយដែលមានឈ្មោះថា Coca ហើយ Coca ហើយជាមួយនឹងតម្លៃចំនួន1000អញ្ចឹងទៅយើងពេលយើង display ចំនួន2ហ្នឹងហើយវាចូលនៅក្នុង name ហើយមួយនឹង price ប៉ុន្តែវាអត់ load automatic ដូចdefault constructor មិនហ្នឹងឯងដោយសារវាត្រូវតែមាននេះ public product ឬគេហៅថា parameterized constructor ហ្នឹងដើម្បីឲ្យ code ហ្នឹងឬក៏ value ហ្នឹងចេញមកយើងឃើញចឹងទៅយើងត្រូវ display public product string name double price ចឹងទៅដល់ពេលយើង display object ហ្នឹងហើយរបស់ហ្នឹងហើយវាអា code ហ្នឹងអានេះPR new product Coca ហ្នឹងវានឹង load ចូលនៅក្នុងname ហើយជាមួយនឹង price របស់parameterized constructor ហ្នឹងហើយឧទាហរណ៍ដូច name ហ្នឹងវាស្មើ Coca ដល់ពេល price ហ្នឹងស្មើ 1000 ហ្នឹងហើយអញ្ចឹងទៅវា load ចូល